ានដល់ផ្លែច្រាក់មកហេដល់ផ្លែច្រាក់ជួយតាខ្ញុំពុយបងបងខ្ញុំមិនខិនពេលยึดจองไปโกดพวกกินได้แต่ใส่ตัวพวกท่านเพิ่นปุ๋นไปได้ไปอัมปุ๋นជំនួសនឹងដើមមកធំតោះវូចំណុចចំណុចអត់ទេឡើងទៅជិះឡើងទៅគឺងក់ងក់នឹងជិះប៉ក់ខ្វល់កាច់ទិលចាក់រុកខេតមកត្រូវត្រែខ្លះទុំខ្លះកំត្រទុំខ្លះទួខើញស្រុកបីខើញជុះហើយមិនយល់ទៅខ្លួនទេយើងទៅគំប្រង
នេះគាត់ឈៀ